ទីបំផុតការប្រឡងបាក់ឌុបបានបញ្ចប់តើបងប្អូនទាំងអស់គ្នាមានអារម្មណ៍យ៉ាងណាដែរបន្ទាប់ពីប្រឡងហើយការប្រឡងបាក់ឌុបគឺបានបញ្ចប់ហើយបងប្អូនទាំងអស់គ្នាខ្ញុំដឹងថាក្នុងរយៈពេល2ថ្ងៃនេះបងប្អូនខ្លះខំប្រឹងអស់ពីសមត្ថភាពហើយខ្លះទៀតក៏មានអារម្មណ៍ថាខ្លួនធ្វើបានល្អខ្លះទៀតក៏មានអារម្មណ៍ថាខ្លួនធ្វើមិនបានល្អហើយកំពុងតែភ័យពីលទ្ធផលប៉ុន្តែខ្ញុំសូមប្រាប់បងប្អូនទាំងអស់គ្នាបន្ទុកបាក់ឌុបអាចកំណត់ជំហានមួយក្នុងជីវិតប៉ុន្តែវាមិនមែនកំណត់ទាំងស្រុងនោះទេវាមិនមែនកំណត់អនាគតយើងទាំងមូលនោះទេបើទទួលបានលទ្ធផលល្អអបអរសាទរខ្លួនឯងហើយខំប្រឹងបន្តដំណើរទៅមុខទៀតប៉ុន្តែបើលទ្ធផលមិនល្អមិនដូចអ្វីដែលយើងរំពឹងទុកក៏កុំគិតថាជីវិតត្រូវបានបញ្ចប់ដំណឹងអីបងប្អូនទាំងអស់គ្នាផ្លូវទៅកាន់ភាពជោគជ័យដើម្បីស្វែងរកអនាគតរបស់យើងហ្នឹងគឺមានច្រើនណាស់ឥឡូវហ្នឹងការប្រឡងបានបញ្ចប់អីបងប្អូនទាំងអស់គ្នាអញ្ចឹងបងចង់ប្រាប់ថាកុំយកពេលវេលាហ្នឹងទៅគិតពីលទ្ធផលច្រើនពេកអីកុំគិតពីនិទេសច្រើនពេកអីឈប់គិតពីវាសិនទៅបងប្អូនទាំងអស់គ្នាពេលវេលានេះគឺជាពេលវេលាបងប្អូនទាំងអស់គ្នាសម្រាប់ទៅដើរលេងជាមួយមិត្តភ័ក្តិជាមួយគ្រួសារជាមួយមនុស្សជាទីស្រឡាញ់របស់បងប្អូនទាំងអស់គ្នាក៏ដូចជាញ៉ាំអាហារដែលចូលចិត្តធ្វើអ្វីដែលបងប្អូនទាំងអស់គ្នាគិតថាចង់ធ្វើព្រោះអ្វីដែលបងប្អូនទាំងអស់គ្នាអាចធ្វើបានហ្នឹងគឺបងប្អូនទាំងអស់គ្នាបានធ្វើវារួចហើយត្រូវប្រាប់ខ្លួនឯងថាខ្ញុំបានខំប្រឹងអស់ពីសមត្ថភាពហើយអញ្ចឹងអ្វីដែលនៅសេសសល់ហ្នឹងគឺទឹកឲ្យលទ្ធផលជាអ្នកកំណត់ទៅហើយមិនថាលទ្ធផលទៅជាយ៉ាងណាទេកុំឈប់សម័យកុំឈប់ព្យាយាមគឺអនាគតរបស់បងប្អូនទាំងអស់គ្នាហ្នឹងស្ថិតនៅលើដៃរបស់បងប្អូនទាំងអស់គ្នាមិនមែនស្ថិតទៅលើនិទេសទៅលើលទ្ធផលថ្នាក់ទី12មកទេចំពោះរយៈពេល2ថ្ងៃហ្នឹងបងប្អូនទាំងអស់គ្នាប្រហែលជារវល់ប្រឡងពេកភ្លេចថែរក្សាស្បែកមុខខ្លួនឯងហើយអញ្ចឹងឥឡូវយើងមកថែរក្សាស្បែកមុខយើងទាំងអស់គ្នាគឺថាខ្ញុំមានលក់ម៉ាស់ការ៉េសុតសុត100%គឺ brand Mediheal ដែលជា brand ម៉ាស់ល្បីខ្លាំងជាងគេនៅប្រទេសកូរ៉េខ្ញុំធានាថាបោះការ៉េ100%ដោយសារតែខ្ញុំទៅទិញពី store កូរ៉េ Skincare Olive Young ផ្ទាល់ចំពោះម៉ាស់បិទមុខនឹងដែរគឺខ្ញុំមាន4ប្រភេទបងប្អូនទាំងអស់គ្នាប្រភេទទី1គឺ Medica Society បងប្អូនទាំងអស់គ្នាជួយខ្លាំងមែនតើសម្រាប់ស្បែកមុខមានប្រតិកម្មដើរចេញទៅក្រៅអីឆាប់អលាឆាប់ឡើងកទួលក៏ដូចជាឆាប់អាឡែស៊ីអីហ្នឹងគឺត្រូវខ្លាំងមែនតើប្រភេទទី2គឺ Mask Collagen បងប្អូនទាំងអស់គ្នាត្រូវខ្លាំងមែនតើចំពោះអ្នកដែលចង់ឲ្យស្បែកមុខរបស់ខ្លួនហ្នឹងក្មេងជាងវ័យផ្ដល់សំណើមហើយមើលទៅភ្លឺថ្លាជាងមុនប្រភេទទី3ហ្នឹងគឺ Tea Tree បងប្អូនទាំងអស់គ្នាជួយខ្លាំងមែនតើចំពោះអ្នកដែលមានបញ្ហាមុខមុនក៏ដូចជាមុខខ្លាញ់អីអញ្ចឹងមានប្រេងមានអីរន្ធញើសធំអីអញ្ចឹងគឺត្រូវខ្លាំងមែនតើប្រភេទទី4គឺ Rose PDRN បងប្អូនទាំងអស់គ្នាត្រូវខ្លាំងមែនតើសម្រាប់អ្នកដែលចង់ជួយស្ដារស្បែកមុខខ្លួនឯងដែលធ្លាប់ខូចពីមុនមកហ្នឹងចង់ឲ្យស្បែកមុខខ្លួនឯងមានសុខភាពល្អហើយមានពន្លឺចែងចាំងភ្លឺថ្លារលោងអីហ្នឹងគឺត្រូវខ្លាំងមែនតើអញ្ចឹងបើបងប្អូនចង់បានអាច pre order បានមកប្រអប់មាន10ម៉ាស់តែ12ដុល្លារទេចុងក្រោយពីសិស្សច្បងម្នាក់នេះអត់មានពាក្យពេចន៍អីច្រើនទេមានតែពាក្យជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រឡងបាននិទេសអ្វីដែលបងប្អូនទាំងអស់គ្នាប្រាថ្នាគឺនិទេសល្អទាំងអស់គ្នាម្ដងទៅពីខ្ញុំស្បាញ់បងមនុស្សស្មោះបាយទីបំផុតការប្រឡងបាក់ឌុបបានបញ្ចប់តើបងប្អូនទាំងអស់គ្នាមានអារម្មណ៍យ៉ាងណាដែរបន្ទាប់ពីប្រឡងហើយការប្រឡងបាក់ឌុបគឺបានបញ្ចប់ហើយបងប្អូនទាំងអស់គ្នាខ្ញុំដឹងថាក្នុងរយៈពេល2ថ្ងៃនេះបងប្អូនខ្លះខំប្រឹងអស់ពីសមត្ថភាពហើយខ្លះទៀតក៏មានអារម្មណ៍ថាខ្លួនធ្វើបានល្អខ្លះទៀតក៏មានអារម្មណ៍ថាខ្លួនធ្វើមិនបានល្អហើយកំពុងតែភ័យពីលទ្ធផលប៉ុន្តែខ្ញុំសូមប្រាប់បងប្អូនទាំងអស់គ្នាបន្ទុកបាក់ឌុបអាចកំណត់ជំហានមួយក្នុងជីវិតប៉ុន្តែវាមិនមែនកំណត់ទាំងស្រុងនោះទេវាមិនមែនកំណត់អនាគតយើងទាំងមូលនោះទេបើទទួលបានលទ្ធផលល្អអបអរសាទរខ្លួនឯងហើយខំប្រឹងបន្តដំណើរទៅមុខទៀតប៉ុន្តែបើលទ្ធផលមិនល្អមិនដូចអ្វីដែលយើងរំពឹងទុកក៏កុំគិតថាជីវិតត្រូវបានបញ្ចប់ដំណឹងអីបងប្អូនទាំងអស់គ្នាផ្លូវទៅកាន់ភាពជោគជ័យដើម្បីស្វែងរកអនាគតរបស់យើងហ្នឹងគឺមានច្រើនណាស់ឥឡូវហ្នឹងការប្រឡងបានបញ្ចប់ហើយបងប្អូនទាំងអស់គ្នាអញ្ចឹងបងចង់ប្រាប់ថាកុំយកពេលវេលាហ្នឹងទៅគិតពីលទ្ធផលច្រើនពេកអីកុំគិតពីនិទេសច្រើនពេកអីឈប់គិតពីវាសិនទៅបងប្អូនទាំងអស់គ្នាពេលវេលានេះគឺជាពេលវេលាបងប្អូនទាំងអស់គ្នាសម្រាប់ទៅដើរលេងជាមួយមិត្តភ័ក្តិជាមួយគ្រួសារជាមួយមនុស្សជាទីស្រឡាញ់របស់បងប្អូនទាំងអស់គ្នាក៏ដូចជាញ៉ាំអាហារដែលចូលចិត្តធ្វើអ្វីដែលបងប្អូនទាំងអស់គ្នាគិតថាចង់ធ្វើព្រោះអ្វីដែលបងប្អូនទាំងអស់គ្នាអាចធ្វើបានហ្នឹងគឺបងប្អូនទាំងអស់គ្នាបានធ្វើវារួចហើយត្រូវប្រាប់ខ្លួនឯងថាខ្ញុំបានខំប្រឹងអស់ពីសមត្ថភាពហើយអញ្ចឹងអ្វីដែលនៅសេសសល់ហ្នឹងគឺទឹកឲ្យលទ្ធផលជាអ្នកកំណត់ទៅហើយមិនថាលទ្ធផលទៅជាយ៉ាងណាទេកុំឈប់សម័យកុំឈប់ព្យាយាមគឺអនាគតរបស់បងប្អូនទាំងអស់គ្នាហ្នឹងស្ថិតនៅលើដៃរបស់បងប្អូនទាំងអស់គ្នាមិនមែនស្ថិតទៅលើនិទេសទៅលើលទ្ធផលថ្នាក់ទី12មកទេចំពោះរយៈពេល2ថ្ងៃហ្នឹងបងប្អូនទាំងអស់គ្នាប្រហែលជារវល់ប្រឡងពេកភ្លេចថែរក្សាស្បែកមុខខ្លួនឯងហើយអញ្ចឹងឥឡូវយើងមកថែរក្សាស្បែកមុខយើងទាំងអស់គ្នាគឺថាខ្ញុំមានលក់ម៉ាស់ការ៉េសុតសុត100%គឺ brand Mediheal ដែលជា brand ម៉ាស់ល្បីខ្លាំងជាងគេនៅប្រទេសកូរ៉េខ្ញុំធានាថាបោះការ៉េ100%ដោយសារតែខ្ញុំទៅទិញពី store កូរ៉េ Skincare Olive Young ផ្ទាល់ចំពោះម៉ាស់បិទមុខនឹងដែរគឺខ្ញុំមាន4ប្រភេទបងប្អូនទាំងអស់គ្នាប្រភេទទី1គឺ Medica Society បងប្អូនទាំងអស់គ្នាជួយខ្លាំងមែនតើសម្រាប់ស្បែកមុខមានប្រតិកម្មដើរចេញទៅក្រៅអីឆាប់អលាឆាប់ឡើងកទួលក៏ដូចជាឆាប់អាឡែស៊ីអីហ្នឹងគឺត្រូវខ្លាំងមែនតើប្រភេទទី2គឺ Mask Collagen បងប្អូនទាំងអស់គ្នាត្រូវខ្លាំងមែនតើចំពោះអ្នកដែលចង់ឲ្យស្បែកមុខរបស់ខ្លួនហ្នឹងក្មេងជាងវ័យផ្ដល់សំណើមហើយមើលទៅភ្លឺថ្លាជាងមុនប្រភេទទី3ហ្នឹងគឺ Tea Tree បងប្អូនទាំងអស់គ្នាជួយខ្លាំងមែនតើចំពោះអ្នកដែលមានបញ្ហា មុខមុនក៏ដូចជាមុខខ្លាញ់អីអញ្ចឹងមានប្រេងមានអីរន្ធញើសធំអីអញ្ចឹងគឺត្រូវខ្លាំងមែនតើប្រភេទទី4គឺ Rose PDRN បងប្អូនទាំងគ្នាត្រូវខ្លាំងមែនតើសម្រាប់អ្នកដែលចង់ជួយស្ដារស្បែកមុខខ្លួនឯងដែលធ្លាប់ខូចពីមុនមកហ្នឹងចង់ឲ្យស្បែកមុខខ្លួនឯងមានសុខភាពល្អហើយមានពន្លឺចែងចាំងភ្លឺថ្លារលោងអីហ្នឹងគឺត្រូវខ្លាំងមែនតើអញ្ចឹងបើបងប្អូនចង់បានអាច pre order បានមកប្រអប់មាន10ម៉ាស់តែ12ដុល្លារទេចុងក្រោយពីសិស្សច្បងម្នាក់នេះអត់មានពាក្យពេចន៍អីច្រើនទេមានតែពាក្យជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រឡងបាននិទេសអ្វីដែលបងប្អូនទាំងអស់គ្នាប្រាថ្នាគឺនិទេសល្អទាំងអស់គ្នាម្ដងទៅពីខ្ញុំស្បាញ់បងមនុស្សស្មោះបាយ។